សួស្តីប្រិយមិត្តរបស់ដល់លោកកម្ពុជាទាំងអស់គ្នាជួបជាមួយអដ្មីនលេស៊ីនៅក្នុងវីដេអូថ្មីអាចជាស្រ័យចំពោះការចេញវីដេអូយឺតហើយប្រសិនបើឆ្ងល់តើហេតុអ្វីខ្ញុំក្រចេញវីដេអូម្លេះមើលតែ ចំណែកឯ Supercar វិញគឺមានតម្លៃទាបជាងនេះពោលគឺមានតម្លៃទាបជាង 1 លានដុល្លារ
ពីចំនួននៃការផលិតរបស់ Hypercar ដោយសារតែមានការប្រើប្រាស់លោហៈធាតុដែលមានតម្លៃថ្លៃថ្លៃចែកវិជារបស់វាក៏ត្រូវតែថ្មីជានិច្ចនិងត្រូវការសិក្សាយកចិត្តទុកដាក់ពូកក្នុងការផលិតផ្នែកនីមួយៗដែលជាហេតុធ្វើឲ្យ Hypercar ត្រូវការរយៈពេលយូរដើម្បីបញ្ចេញម៉ូដែលថ្មីឧទាហរណ៍ McLaren P1 ត្រូវបានផលិតឡើងត្រឹមតែ 3.5 គ្រឿងប៉ុណ្ណោះហើយមកដល់ពេលនេះគឺជិតដល់ឆ្នាំហើយតែយើងនៅតែមិនទាន់ឃើញចំនួនក្រោយរបស់រថយន្ត McLaren P1 នោះទេចំណែកឯរថយន្ត Supercar វិញដោយសារតែវាបានចែកនៅបច្ចេកវិទ្យាដែលប្រើប្រាស់ក្នុង Hypercar អញ្ចឹងមិនចាំបាច់ចំណាយពេលច្រើនក្នុងការសិក្សានិងអភិវឌ្ឍហើយការជ្រើសរើសយកលោហៈធាតុមិនសូវសម្រិតសម្រាំងដូច Hyp